you. មើលពូចែរហូតចឹងចំណែកចាមិនគឺចាធំធំហ៎ បានតាមត្រង់មើលមុខហ៎ ប៉ុន្តែពូចែធំធំដែរប៉ុន្តែចែធំពីធម្មជាតិអញ្ចឹងមកបរទេសយកចិត្ត អូ Hello, honey. អូធំធំរបស់គេតែមើលទៅធំខុសមនុស្សមើលមកទៅដូចមិនមែនកូនខ្មែរ ខ្មែរតា សក់ឲ្យការតុបតែងខ្លួនហ្នឹងហើយមុខខ្មែរមើលទៅមិនមែនចឹង ពេលនិយាយចេញមកដូចបើកម្រោកលូអញ្ចឹងអា ដំបូងខ្ញុំមើលខ្សែភ្នែកគាត់គឺគាត់មកអង្គុយមករញ៉ែចែឯងពីអ្នកហ្នឹង ចា ដល់ពេលនិយាយមកជះនឹងកថោមកអញ្ចឹងគាត់ខ្លួនណែនាំឲ្យប្រើប្រាស់ថ្នាំមកថ្មិញតែហ្មងទៅ បងដល់ពេលមិនសាច់ញ៉ាំមួយទៅហាងកាហ្វេ Honey, are you guys already, honey? Okay, I need to too, honey. See you soon, honey. Love you. មើលពូចែរហូតចឹងចំណែកចាមិនគឺចាធំធំហ៎ ធំខុសកន្លែង ធំខុសកន្លែងមិន បានតាមត្រង់មើលមុខហ៎ មកចំណែកចាយបើណៃធំឡើងអត់បានធំធំដូចចាយគឺកែបានតើប៉ុន្តែពូចែធំធំដែរប៉ុន្តែចែធំពីធម្មជាតិអញ្ចឹងមកបរទេសយកចិត្ត បរទេសបរទួយអីទេ តោះទៅហាងកាហ្វេអី តោះ ភ្ញៀវខ្មែរក៏បរទេសហ៎ អូអាអាមកតែជនជាតិគេមើលទៅ អូ Hello, honey. Yes. This month I go to Spain, Italy and Mexico and Canada. ជនជាតិគេ Yes, I go to business in over there. Yeah, yeah. Bye. អូធំធំរបស់គេតែមើលទៅធំខុសមនុស្ស មើលទៅសើឡើងចុះក្រៅប្រទេសទេអានេះ អឺជនជាតិគេមិនដឹងតោះញ៉ែអ្នកមួយសាយ៉ាងណាក៏បានលុយចាយដែរ សួស្តីអ្នកនេះ ចោះស្ដី សួស្តី ចាសួស្តី មើលទៅដូចមិនអ្នកដែរខ្មែរ ខ្ញុំមែនខ្ញុំនៅខ្មែរតើប៉ុន្តែខ្ញុំជិះចូលស្រុកគេច្រើនជាងខ្មែរ មើលមកទៅដូចមិនមែនកូនខ្មែរ ខ្ញុំខ្មែរតាមើលមិនបាត់មែនកូនខ្មែរហ្នឹង អឺឃើញសក់ឲ្យការតុបតែងខ្លួនហ្នឹងហើយមុខខ្មែរមើលទៅមិនមែនចឹង ពីរអ្នកប៉ិនញ៉ែសាហាវវើយ មុខហ្នឹងបើមិនចង់សួរ Facebook ខ្ញុំទេក៏លេងខ្ញុំដែរត្រូវអត់និយាយមើលឆ្លើយមើលត្រូវអត់ អូអត់ទេខ្ញុំចង់ណែនាំចាស់ឲ្យស្គាល់តាមរត់វិញប៉ុណ្ណឹងហ្វាងហ្នឹង ហឹមយើងនៅលក់ថ្នាំលក់ថ្មិញមែន អូអត់ទេគ្រាន់តែចង់ណែនាំចាស់ឲ្យស្គាល់ឲ្យបានប្រើហ្នឹងចា ហឹមអត់យល់ ចាំខាងនេះសុំលេខនេះក៏សុំ Facebook សុំមកហើយឯងដឹងបាត់ហើយ អឺខ្ញុំនេះដូចគេដែរចង់ណែនាំឲ្យស្គាល់ឆ្នាំទៅថ្មីហ្វិនហ្វាងហ្នឹង យើងអ្នកលក់មែន អូមែនទេព្រោះអីចង់ណែនាំឲ្យស្គាល់ហ្នឹងព្រោះអីវាល្អប្រើ អត់យល់ អត់យល់ទៀតប៉ុណ្ណឹងហើយ ខ្ញុំអត់យល់ដែរហ្នឹង អត់អីចឹងលាសិនណា អត់យល់អត់យល់ គេមិនចេញព្រាតចឹង ណានិយាយពីថាធ្វើខ្លួនហើយសូសន្លប់តែងខ្លួនចេញមកដល់ពេលនិយាយចេញមកដូចបើកម្រោកលូអញ្ចឹងអា អញក៏ឈឺក្បាលដែរស្អាតប៉ុណ្ណាក៏ដោយតែខិនមាត់ចប់ហ่ะ អញ្ចឹងមិនថាហ្នឹងណាតែគួត អត់យល់ អញស្មានមកសុំលេខសុំ Facebook អញតា ស្វីស្វី បាទបាទ ភ្ញៀវចូលអត់មកក្បែរភ្ញៀវយ៉ាង អូខ្ញុំឃើញគាត់ពីរអ្នកហ្នឹងមកអង្គុយក្បែរគាត់ខ្ញុំមិនហ៊ានចូល ហឹមមែនគ្នាខ្ញុំមកពីណា អូបាទខ្ញុំស្មានគាត់មកញ៉ែចែកពីរអ្នកហ្នឹង ហឹមមកញ៉ែស្អីនិយាយគ្នាចូលឡើងចូលឡើងមិនណែនៅថ្នាំលក់ថ្មិញ អូ អាមួយអង្គុយក្បែរឯងហ្នឹងក៏មិនណែនាំថាដល់ក្មេងប៉ុនហ្វាងដែរ ខ្ញុំអត់យល់ដែរនៅបែរមើល អូគាត់មកអង្គុយមិញហ្នឹងណែនាំចែកឲ្យស្គាល់ថ្នាំមកថ្មិញ ចាអត់យល់បែរមើល អូគាត់និយាយប៉ុណ្ណឹងមកខ្ញុំយល់បាត់ហើយ យល់មិន ដំបូងខ្ញុំមើលខ្សែភ្នែកគាត់គឺគាត់មកអង្គុយមករញ៉ែចែកពីអ្នកហ្នឹង ចា ដល់ពេលនិយាយមកជះនឹងកថោមកអញ្ចឹងគាត់ខ្លួនណែនាំឲ្យប្រើប្រាស់ថ្នាំមកថ្មិញតែហ្មងទៅ ហឹមតែមិនត្រូវណែនាំ ព្រោះថ្នាំមកថ្មិញអីគេហ្វិនហ្វាងវាបកកែអារឿងបាត់បញ្ហាស្អុយមាត់ហ្នឹង ហឹមមកពីអញ្ចឹងហ៎យ៉ាង បាទមិនដឹងខ្លួនទៀត របស់មួយដែលបងប្អូនអស់គ្នាត្រូវការប្រើប្រាស់ចាំបាច់ជាប្រចាំថ្ងៃតែម្ដងមិនថាកូនក្មេងមិនថាមនុស្សចាស់ទេពួកអីយើងអត់អាចអត់ដុសធ្មេញបានទេនៅពេលដែលយើងអត់ដុសធ្មេញវាធ្វើឲ្យបងប្អូនអស់គ្នាមានបញ្ហាដូចជាក្លិនមាត់សៀវធ្មេញឈាមចាញហើមចាញហើយក៏ដូចជាបញ្ហាធ្មេញខ្មៅធ្មេញលឿងថែមទៀតខ្ញុំណែនាំបងប្អូនអស់គ្នាជាមួយនឹងថ្នាំដុសធ្មេញហ្វិនហ្វាងហាក់បងប្អូនទាំងអស់គ្នាមានបញ្ហាក្លិនមាត់ដោយសារតែបងប្អូនអស់គ្នាដាក់ធ្មេញពុតធ្មេញសោតធ្មេញនិងអ្នកដែលគាត់មានបញ្ហាហើមចាញខូចចាញខ្ទេចចាញដុសធ្មេញចេញមកហូរឈាមដុសធ្មេញចេញមកហូរឈាមនិងអ្នកដែលគាត់មានបញ្ហាធ្មេញខ្មៅធ្មេញលឿងប្រើអីនៅតែអត់បានផលប្រើអីនៅតែអត់បានផលខ្ញុំណែនាំបងប្អូនអស់គ្នាមកប្រើជាមួយនឹងថ្នាំដុសធ្មេញហ្វិនហ្វាងខ្ញុំឲ្យពេលបងប្អូនត្រឹមតែរយៈពេល3ថ្ងៃទេបើបងប្អូនអស់គ្នាដោះទៅអត់បាត់បញ្ហាអត់ប្លែកអត់មានអារម្មណ៍ថាស្អាតស្រឡះមាត់បងប្អូនអស់គ្នាយកមកវិញខ្ញុំដោះលើជូនបងប្អូនអស់គ្នាវិញតែម្ដងហើយមួយទីបនេះហាប្រើបានរហូតទៅដល់60ថ្ងៃបងប្អូនថាទេគាត់ឆ្ងល់ថាហាទីប៉ុណ្ណឹងប្រើបានដល់ទៅ60ថ្ងៃអត់ជឿទេបងអត់ជឿបងសាកសិនបងដាក់ត្រឹមតែបន្តិចបន្តិចទេប៉ិនគ្រាប់ពោតឬក៏គ្រាប់សណ្ដែកបងដោះទៅមានពពុះហើយសំខាន់ដោះហើយគឺស្រឡះតិចក៏អូបមាត់តែម្ដងមួយទីបនេះតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះបងប្អូនទិញឥឡូវនេះខ្ញុំមានថែមជាមួយនឹងកាដូពិសេសជូនបងប្អូនអស់គ្នាថែមទៀតជាប្រភេទម៉ាស់បិទមុខប៉េងប៉ោះ collagen ដែលបិទហើយជួយឲ្យស្បែកមុខតឹងមុខទន់ភ្លឺម៉ត់អាឡូមានសំណើមជូនបងប្អូនអស់គ្នាចំនួន5សន្លឹកថែមទៀតចឹងសម្រាប់បងប្អូនដែលគាត់ចង់សាកអាចធ្វើការកំងបានប៉ុន្តែបងប្អូនជាអ្នកដែលគាត់ប្រើប្រាស់ជាមួយនឹងថ្នាំដុសធ្មេញហ្វិនហ្វាងជាប្រចាំហើយខ្ញុំណែនាំបងប្អូនអស់គ្នាយកឈុតធំចាសម្រាប់ឈុតធំគឺមានថ្នាំដុសធ្មេញចំនួន4ប្រអប់តម្លៃត្រឹមតែ20ដុល្លារតែប៉ុណ្ណោះបងប្អូនអស់គ្នាមានការថែមជូនជាមួយនឹងម៉ាក់បិទមុខប៉េងប៉ោះនេះចំនួន2ប្រអប់ធំដែលស្មើនឹង20សន្លឹកបងប្អូនអស់គ្នាថែមជូនបងប្អូនអស់គ្នាហើយអត់ទាន់អស់ទេថែមជាមួយនឹងកាហ្វេអ៊ីណាជូនបងប្អូនអស់គ្នាចំនួនមួយកញ្ចប់ធំទៀតដែលមានរហូតដល់30កញ្ចប់តូចមួយកញ្ចប់ធំនេះតម្លៃ5ដុល្លារណាសម្រាប់កាហ្វេរសជាតិបែបកាហ្វេទឹកដោះគោអត់ផ្អែមខ្លាំងទេញ៉ាំទៅអត់មានធ្វើទុក្ខប៉ះពាល់ដល់តនិកឬក៏ញ័រដៃញ័រជើងអីទេបូកជាមួយនឹងការ free ដឹងជូន25ខែក្រុងហើយសម្រាប់បងប្អូនដែលគាត់ចង់បានថ្នាំដុសធ្មេញហ្វិនហ្វាងយកទៅលក់បន្តអាចធ្វើការតាក់ទងមកកាន់ page បាន។